ជំរាបសួរបងប្អូននេះគឺជាតារាងតម្លៃមាននៅថ្ងៃទី12ខែឧសភាឆ្នាំ2026នៅថ្ងៃទី14 15នៅក្នុងសប្តាហ៍នេះយើងមានចំនួនដ៏ធំមួយរវាងមហាអំណាចប្រទេសនៅក្នុងនេះមាន CEO ឬក៏ថ្នាក់ដឹកនាំកម្ពុជាពាណិជ្ជកម្មនៃវិស័យឯកជនក៏ទៅចូលរួមជួបផងដែរវាចាត់ទុកជាចំនួនប្រវត្តិសាស្ត្រថ្មីមួយទៀតនៅក្នុងសម័យបច្ចុប្បន្នខ្ញុំមានសំណួរមួយអ្នកដែលប្រកែតាមដានព័ត៌មាននៃគាត់សួរណាគាត់សួរថាចុះមិនការជួបហ្នឹងនឹងធ្វើឲ្យតម្លៃមាសធ្លាក់ចុះដែរឬទេហើយមាសនឹងមានបញ្ហាអីយើងក៏យោងទៅទស្សនកិច្ចរបស់លោក Trump ជាមួយនឹងលោក Xi Jinping តើទៅជាមួយនឹងការជួបរវាងក្រុមការងារលោក Trump និងលោក Xi Jinping ដែលកាលនោះគេកំណត់ធ្វើបទកិច្ចព្រមព្រៀងមួយនៃពាណិជ្ជកម្មសម្រាប់មួយឆ្នាំដែលយើងហៅថាការផ្អាកសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនយើងក៏ឃើញតម្លៃមាសធ្លាក់នៅក្នុងដំណើរនេះក៏វាទំនោរជាមួយនឹងបញ្ហាដូចគ្នាផងដែរប៉ុន្តែគាត់ថាលើកនេះការជួបនេះមិនត្រឹមតែជួបនៅក្នុងវិស័យរដ្ឋរបស់សហរដ្ឋអាមេរិកទេប៉ុន្តែវាជួបនៅក្នុងវិស័យឯកជនរបស់ក្រុមហ៊ុនធំៗសហរដ្ឋអាមេរិកសុទ្ធតែជាក្រុមហ៊ុនដែលមានវត្តមានជារោងចក្រមានរដ្ឋមានជារោងចក្រឧស្សាហកម្មហើយក៏យកចិនធ្វើជាទីផ្សារដែរទីមួយគឺ Tesla ទីដែលមានលោក Elon Musk គាត់ចូលរួមទីពីរលោក Tim Cook មកពីក្រុមហ៊ុន Apple ហើយក៏មានលោក Kelly Oxford មកពីក្រុមហ៊ុន Boeing ដែរ Boeing នេះមួយរយៈចុងក្រោយនេះសហរដ្ឋអាមេរិកក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកទទួលការខាត់បង់តាមរយៈការផ្អាកបញ្ជីទិញយន្តហោះ Boeing ពីប្រទេសចិនអញ្ចឹងការជួបនេះមិនមែនជារឿងសាមញ្ញទេបើយើងមើលមែនទែនវាកំពុងតែជារឿងដែលគេកំពុងតែផ្សះផ្សាគ្នាស្របពេលដែលម៉ាក្រូសេដ្ឋកិច្ចរបស់ពិភពលោកកំពុងតែរំជើបជួលហើយវាជាវិបត្តិធំសហរដ្ឋអាមេរិកនិងចិនកំពុងតែសម្លឹងមើលថាវិបត្តិរួមវាកំពុងតែធ្វើឲ្យប្រទេសទាំងពីរនឹងធ្លាក់ចុះគ្រាន់តែបច្ចុប្បន្នអ្នកដែលមានព្រៀបគឺចិនទៅលើការធ្វើពាណិជ្ជកម្មអញ្ចឹងគេនឹងយកវិស័យរហូតដល់ទៅ7យកមកនិយាយគ្នាទី1គឺបច្ចេកវិទ្យាទី2ហិរញ្ញវត្ថុទី3អាកាសចរអវកាសទី4តើតើជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធ AI ទី5តើតើជាមួយនឹងអេឡិចត្រូនិកទី6គឺធំមែនទែនគឺប្រព័ន្ធទូទាត់លុយរបស់ពិភពលោកដែលគេមើលថាកំពុងតែចាប់តាមបែកខ្ញែកឬក៏បែកចែកពូលគ្នាហើយទី7គឺតើតើជាមួយនឹងកសកម្មរបស់សហរដ្ឋអាមេរិកកំពុងតែរងគ្រោះជាពិសេសកសកម្មសណ្ដែកសៀងជាមួយនឹងការធ្លាក់ចុះនៃការប្រកួតប្រជែងរបស់កសិករសហរដ្ឋអាមេរិកកំពុងតែបង់ខាតប្រយោជន៍តាមគោលនយោបាយរបស់លោកTrumpចំណុចទាំងនេះកំពុងបង្ហាញថាសហរដ្ឋអាមេរិកចិនព្យាយាមជួយឲ្យផ្នែកខ្លះនៃសេដ្ឋកិច្ចរបស់ពិភពលោកនឹងមានស្ថិរភាពឡើងវិញបន្ទាប់ពីមានការប្រឈមមុខដាក់គ្នាជាច្រើនករណីមានដូចជាសង្គ្រាមពាណិជ្ជកម្មការដាក់ទណ្ឌកម្មពាណិជ្ជកម្មការរឹតបន្តឹងប្រទេសឈីបការបាក់បែកនៃខ្សែសង្វាក់ផលិតកម្មពិភពលោកនិងចំនួនភូមិសាស្ត្រនយោបាយវត្តមានរបស់លោក Elon Musk ដែលកន្លងមកយើងឃើញស្រួលគ្នាជាមួយនឹងលោក Donald Trump ណាក៏រាប់ទុកថាជាការផ្សះផ្សាមួយផ្សេងទៀតដែរនៅក្នុងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករវាងមេដឹកនាំនិងមេដឹកនាំសហរដ្ឋអាមេរិក Tesla មានវត្តមាននៅប្រទេសចិនហើយយកចិនធ្វើជាទីផ្សារធំហ្នឹងក៏ជាទីផ្សារឬក៏ជាប្រភពចំណូលដល់សហរដ្ឋអាមេរិកផងដែរបើយើងងាកទៅក្រុមហ៊ុន Apple វិញ Apple គឺក្រុមហ៊ុនតាំងមូលកាលពីមុនគឺពឹងផ្អែកទៅលើប្រទេសចិនណាការផលិតនេះផ្សេងបន្តមកបំបីទៅវៀតណាមទៅឥណ្ឌាខ្លះប៉ុន្តែបើយើងនិយាយពីចិនវិញចិនគឺពឹងផ្អែកទៅលើ Apple ក្នុងការបង្កើតឱកាសការងារច្រើនសម្រាប់សេដ្ឋកិច្ចរបស់ខ្លួនក៏ជាពិសេសគឺយុវជនដែលកំពុងតែរៀនផ្នែកវិស័យបច្ចេកវិទ្យា AI មែនតើក្រុមហ៊ុនដែលមានវត្តមានទៅប្រទេសចិនហ្នឹងយើងរាប់ទុកថាជាក្រុមហ៊ុនដែលស្ថិតនៅក្នុងផ្នែកគោលនយោបាយមួយរបស់សហរដ្ឋអាមេរិកដែលធ្លាប់កន្លងមកដាក់សម្ពាធទៅលើសហរដ្ឋអាមេរិកណាប៉ុន្តែនៅពេលដែលយកក្រុមហ៊ុនទាំងអស់ហ្នឹងទៅចូលរួមជាមួយនឹងលោក Donald Trump ហើយទៅអង្គុយជាមួយនឹងលោក Xi Jinping ជជែកគ្នាយកឃើញរូបភាពផ្សេងការយកឃើញរបស់ខ្ញុំណាបើសិនជាបងប្អូនខ្លះយកឃើញផ្សេងពីហ្នឹងក៏ទៅតាមហ្នឹងទៅយើងមានអំណះអំណាងឬក៏ការយកឃើញផ្សេងគ្នាពីព្រោះអានេះគឺជារឿងបិទណារឿងនៅក្នុងប្រអប់វាមិនមែនជារឿងនៅក្រៅប្រអប់ដែលគេផ្សាយចេញហើយគេនិយាយពីនិន្នាការរបស់គេបាទហើយទោះបីតែការប្រជុំរបស់គេហ្នឹងគេនឹងផ្សាយចេញខ្លះឬក៏យកចំណែកខ្លះសម្រាប់ខ្ញុំនឹងឃើញថាប្រទេសទាំងពីរហ្នឹងកំពុងតែព្យាយាមបើកលំហូរទុនទៅវិញទៅមកណាដើម្បីឲ្យទុនរបស់ចិនចូលទៅក្នុងសហរដ្ឋអាមេរិកដើម្បីឲ្យសហរដ្ឋអាមេរិកវិលត្រឡប់ទៅចិនខ្លះដើម្បីបន្ទប់បន្ថយសម្ពាធឬក៏បរិយាកាសនៃសេដ្ឋកិច្ចរបស់ពិភពលោកទាំងមូលតែម្ដងមុនកិច្ចប្រជុំហ្នឹងយើងឃើញលោកDonald Trumpក៏បានផុសនៅក្នុងបណ្ដាញសង្គមរបស់គាត់ហើយក៏គាត់បាននិយាយឆ្លើយឆ្លងជាមួយអ្នកកាសែត Bloomberg ដែរដែលបងប្អូនអាចរកទៅមើលបានអញ្ចឹងអ្វីដែលខ្ញុំនិយាយខ្ញុំឲ្យសោះទៅមិនមែននិយាយឲ្យសម័យដេកគិតឬក៏រត់ទៅអង្គុយជាមួយនឹងលោកDonald TrumpទៅជជែកជាមួយលោកDonald Trump ដឹងឯងមើលព័ត៌មានដូចគ្នាហើយយើងវិភាគដូចគ្នាដែរលោកDonald Trumpក៏បាននិយាយថា
គាត់នឹងធ្វើឲ្យចិនវិនិយោគទៅសហរដ្ឋអាមេរិក1 trillion អញ្ចឹងសរុបមកវិញនៅក្នុងបច្ចុប្បន្នកាលដែលកំពុងតែជួបណាចិនក៏ជួបបញ្ហាជាមួយសេដ្ឋកិច្ចទណ្ឌកម្មការរឹតបន្តឹងទៅលើប្រទេស chip និងរឿងមួយចំនួនទៀតហើយសម្រាប់សហរដ្ឋអាមេរិកកំពុងតែមានបញ្ហាទៅលើសេដ្ឋកិច្ចរបស់ខ្លួនសម្ពាធបំណុលសម្ពាធអីផ្សេងៗកំពុងតែជួបណាអញ្ចឹងយើងអាចឃើញថាពីរនាក់ហ្នឹងកំពុងតែចរចាគ្នាក្នុងការបើកលំហូរទុនឲ្យត្រឡប់ទៅសហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកឲ្យត្រឡប់មកចិនតាមរយៈអ្នកវិនិយោគផ្សេងៗដើម្បីធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរមានភាពទូថយឆ្ងាយពីបន្ទាត់ក្រហមដែលពីមុនធ្លាប់តែដាក់ឬក៏គូសដាក់ឲ្យគ្នាប៉ុន្តែក្នុងនេះមិនមែនមានន័យថាសហរដ្ឋអាមេរិកនឹងបើកចំហជើងមេឃឲ្យប្រទេសចិនទាំងអស់យើងមើលឃើញក្រុមហ៊ុនធំៗដែលសហរដ្ឋអាមេរិកធ្លាប់យកទៅដាក់សម្ពាធប្រទេសចិនបងប្អូននឹងបាត់អីគេមួយនៅក្នុងនោះNVIDIA តើតើជាមួយក្រុមហ៊ុន AI ហើយតើតើជាមួយនឹងប្រទេស chip ឬក៏មជ្ឈមណ្ឌលទិន្នន័យ AI តើតើជាមួយនឹងសមត្ថភាពយោធាហើយវាគឺជាអ្វីដែលសហរដ្ឋអាមេរិកនិងចិនកំពុងតែប្រកួតប្រជែងគ្នាយើងធ្លាប់ឃើញការឆ្នាំ2025គេនិយាយពី Deep Ship គេនិយាយពី AI របស់ប្រទេសចិនស្ថិតនៅក្នុងកម្រិតខ្ពស់ថ្ងៃអនាគតទៅតើជាមួយសេវាកម្ម technology ដែលជាមុខរបរអ្នកមានដែលសហរដ្ឋអាមេរិកធ្លាប់ទៅរស់សួរជាមួយនឹងវិស័យសេវាកម្មទាំងអស់ហ្នឹងនឹងធ្លាក់ចូលទៅកម្ដាប់ដៃចិនលែង design ចិនអីទៀតណាអញ្ចឹងនឹងឃើញនៅក្នុងវត្តមានសទ្ធិទាំងអស់ហ្នឹងឬក៏អ្នកជំនួញទាំងអស់ហ្នឹងឬក៏ CEO ទាំងអស់ហ្នឹងរហូតដល់12រូបមានសារព័ត៌មានខ្លះគេនិយាយថា14ទៅ17រូបអញ្ចឹងតួលេខនេះគឺយើងឃើញវាអត់ទាន់ជាច្បាស់ជាការប្រមាណទេណាពីព្រោះមានការផ្សាយលៀងគ្នាតិចតួចដែរប៉ុន្តែអ្វីដែលច្បាស់ការគឺអត់មាន NVIDIA ទេអត់មានក្រុមហ៊ុន NVIDIA ឬក៏ AI ឬក៏ប្រទេស chip ចូលនៅក្នុងនោះទេអញ្ចឹងនេះហើយវាស្ថិតនៅក្នុងនេះទេនៅក្នុងបដិបត្តិដែលជជែកគ្នាចង់បើកលំហទុនខ្លះសម្រាប់ការប្រកួតប្រជែងគ្នានៅក្នុងរយៈពេលវែងមិនមានន័យថានេះទេមិនមានន័យថាគ្រប់យ៉ាងបញ្ចប់ទេប៉ុន្តែក៏អាចជាការស្ដារសេដ្ឋកិច្ចរបស់ពិភពលោកនៅក្នុងផ្នែកណាមួយដែលយើងអាចដឹងតាមរយៈជំនួបទាំងពីរប្រទេសទាំងពីរហ្នឹងអ្នកខ្លះគេនិយាយថាចិនឈ្នះអ្នកខ្លះគេនិយាយថាចិនឈ្នះប៉ុន្តែយើងមើលមែនទែនគ្មានប្រទេសណាឈ្នះទេណាគ្មានប្រទេសណាឈ្នះទេហើយបើនិយាយពីអ្នកដែលដាក់សម្ពាធណាគឺមានតែសហរដ្ឋអាមេរិកឥឡូវយើងមើលទី1នៅក្នុងឆ្នាំ2021 22 23សារព័ត៌មានណាក៏និយាយដែរសារព័ត៌មានខ្មែរក៏និយាយដែរមិនទេបងប្អូនចាំបានគេនិយាយអំពីអ្នកវិនិយោគរត់ចេញពីប្រទេសចិនហើយការពិតមែនអត់ពិតមែនតាមគោលនយោបាយនៃការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទុនវិនិយោគដែលធ្លាប់តែចាក់ចូលលំហូរទុនពីសហរដ្ឋអាមេរិកដែលយើងនិយាយថាការបើកលំហូរទុនវិញទៅមកក្នុងជំនួបហ្នឹងណាកាលពីមុនដែលធ្លាប់តែចាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសចិនហ្នឹងគឺបានដកថយអ្នកខ្លះដកថយទៅវៀតណាមទៅឥឡូវវៀតណាមសេដ្ឋកិច្ចកើនឡើងរហូតដល់ 8% ចិនធ្លាក់ចូលរហូតដល់គេប៉ាន់ស្មានថាឥណ្ឌានឹងមកជំនួសចិនហើយឥឡូវឥណ្ឌានឹងកំពុងតែកើនឡើងសេដ្ឋកិច្ចរបស់ខ្លួនមែនអានោះគឺជាលំហូរគឺជារឿងផលប៉ះពាល់របស់ប្រទេសចិនតមកទៀតគឺចិនក៏មានផលប៉ះពាល់ដែរតែទៅជាមួយនឹងការនាំចេញរបស់ប្រទេសចិនទៅរកក្លុកកញ្ឆាទៅសហរដ្ឋអាមេរិកក៏ក្លុកកញ្ឆាទៀតទៅទោះបីជាបច្ចុប្បន្ននេះចិននាំចេញរហូតដល់ទៅមានថាការនាំចេញរបស់ចិនលើស1 trillion ជាងនៃការធ្វើពាណិជ្ជកម្មជាមួយនឹងប្រទេសទូទៅប៉ុន្តែភាពអន់ថយឬក៏ការទាញកំណើនសេដ្ឋកិច្ចរបស់ប្រទេសចិនឲ្យយឺតវាពិតជាបានកើតមានមែននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសចិនរហូតដល់មានការដួលរលំតាក់ទងជាមួយនឹងវិស័យអចលនទ្រព្យប្រជាជនចិនបាតកម្មមានការអស់រក្រោះហើយមានការដួលរលំប្រព័ន្ធធនាគាររបស់ប្រទេសចិនជារឿងដែលយើងបានឃើញហើយយើងបានលើគ្រាន់តែការផ្សព្វផ្សាយឲ្យវាទលំទលាយដោយពួកអឺរ៉ុបសហរដ្ឋអាមេរិកគាត់មានបញ្ហាតវ៉ាបាតកម្មអីផ្សេងៗយើងមិនសូវឃើញទេព្រោះធម្មតារបៀបគ្រប់គ្រងព័ត៌មាននៃប្រទេសទាំងពីរហ្នឹងគឺផ្សេងគ្នាហើយបន្តមកទៀតគឺវិស័យ technology ចុងក្រោយតែធំជាមួយនឹង AI បន្ទាប់ពី Deep Ship ផ្ទុះមកណាអាហ្នឹងគឺជាសង្គ្រាមដែលយើងឃើញខ្លាំងមែនទែនហើយអ្វីទៅដែលកំពុងតែសល់នៅចិនទីមួយការបាត់បង់ទំនុកចិត្តការភ័យបារម្ភអំពីការផ្លាស់ប្ដូរគោលនយោបាយរបស់ប្រព័ន្ធលោកនោះគឺរបស់សហរដ្ឋអាមេរិកឬក៏មហាអំណាចធំដែលនៅតែដាក់ទណ្ឌកម្មដាក់សម្ពាធឬក៏កែប្រែគោលនយោបាយលឿនពីព្រោះចង់បន្ទប់ឬក៏ធ្វើឲ្យការរីកចម្រើនរបស់ប្រទេសចិនហ្នឹងមានបញ្ហាការសង្ស័យទៅលើវិស័យឧស្សាហកម្មរបស់ប្រទេសចិននៅតែកើតមានដែលធ្វើឲ្យផ្សារស្តុករបស់ប្រទេសចិននៅលៀងនៅឡើយទេឬក៏ការវិនិយោគចូលទៅក្នុងឧស្សាហកម្មនៅតែជាផលលំបាកសម្រាប់អ្នកវិនិយោគដែលខ្វល់ខ្វាយអំពីគោលនយោបាយសេដ្ឋកិច្ចហើយតើទៅជាមួយនឹងសង្គ្រាមពាណិជ្ជកម្មដែលខ្វល់ខ្វាយអំពីការដាក់ពន្ធនៅតែបន្តទេហើយលើបច្ចុប្បន្ននេះចិននៅសល់ឯខ្លះចិននៅសល់វិបត្តិសេដ្ឋកិច្ចតើទៅជាមួយអចលនទ្រព្យការធ្លាក់ចុះនៃការប្រើប្រាស់របស់អ្នកតម្រូវការនៅក្នុងប្រទេសរបស់ខ្លួនដែលធ្វើឲ្យមានផលិតផលមកអ្នកណាខ្លះធ្លាប់ឮពាក្យហ្នឹងហើយខ្ញុំនិយាយច្រើនដងហើយសារព័ត៌មានខ្មែរក៏និយាយបតេក៏និយាយថាចិនធ្លាក់នៅក្នុងផលិតផលណាហើយតែក៏ធ្លាក់ក្នុងផលិតផលណា
ពីព្រោះមនុស្សអត់លុយហើយតែក៏មនុស្សអត់លុយពីព្រោះពលរដ្ឋរបស់ប្រទេសចិនកំពុងតែលងខ្លួនជាមួយនឹងបំណុលបន្ទាប់ពីវិបត្តិអចលនទ្រព្យក្រៅពីហ្នឹងចិនក៏រងសម្ពាធផ្សេងដែរអញ្ចឹងការដោះស្រាយអំពីសេដ្ឋកិច្ចទាំងអស់ហ្នឹងមិនមែនមានន័យថាចិនមានចំហររឹងមាំហើយសហរដ្ឋអាមេរិកទៅជួបចិនហ្នឹងសហរដ្ឋអាមេរិកអត់ហ្នឹងយើងនៅពេលដែលគេនិយាយអំពីពាណិជ្ជកម្មគេនិយាយពីសេដ្ឋកិច្ចហើយយើងយកចរិតរបស់លោកដូណាល់ត្រាំមកនិយាយលោកដូណាល់ត្រាំទោះគាត់ស្អប់អ្នកណាគាត់ជេរអ្នកណាប្រយោគដំបូងដែលគាត់ចូលចិត្តនិយាយគាត់និយាយថាម៉េចអូខ្ញុំចូលចិត្តអ្នកនេះខ្ញុំចូលចិត្តលោកស៊ីជីនពីងខ្ញុំចូលចិត្តលោកអីគេលោកពូទីនចូលចិត្តប្រធានចូលចិត្តមេដឹកនាំរបស់អារ៉ង់ពួកគេនិយាយមានហេតុផលតែចុងក្រោយបាញ់គេស្លាប់អស់នេះខ្ញុំនិយាយការពិតតែមិនមែននិយាយលេងសើចទេអញ្ចឹងដំណើរទាំងអស់ហ្នឹងវាគឺជាការដោះស្រាយលំហូរទុនមួយដែលយើងអាចឃើញនៅក្នុងរយៈពេលខ្លីនៅក្នុងបើសិនជាការដោះស្រាយហ្នឹងក្នុងផលវិជ្ជមានយើងឃើញតម្លៃមានពិតជារងសម្ពាធមែនហើយការរងសម្ពាធរបស់តម្លៃមាននៅក្នុងពេលបច្ចុប្បន្ននេះវាមិនមែនជារឿងអីចម្លែកទេស្របពេលដែលគោលនយោបាយហិរញ្ញវត្ថុវាស្ថិតនៅក្នុងបណ្ដាផ្លូវរបស់តម្លៃមានហើយធ្វើឲ្យតម្លៃមានក៏ពិបាកងើបឡើងណាអញ្ចឹងយើងនៅចាំរឿងគោលនយោបាយហិរញ្ញវត្ថុបន្ទាប់ពីលោក Kevin Ross គាត់ឡើងកាន់តំណែងពេញសុបហើយគាត់បង្ហាញមកថាវានឹងមានអីខ្លះបន្ទាប់មកយើងរងចាំសម្ពាធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលយើងដឹងហើយថាគោលនយោបាយរបស់សហរដ្ឋអាមេរិកហ្នឹងមានតែផ្ទះទេមានតែផ្ទះប៉ុន្តែភាពរលុងនៃទិន្នន័យសេដ្ឋកិច្ចដែលយើងបានសិក្សាកន្លងមកมันអាចផ្ដល់អំណាចខ្លាំងពេញលេញទៅដល់សហរដ្ឋអាមេរិកទេការបោះពុំលុយវាប្រកាសជានឹងកើតឡើងហើយពីពិភពលោកស្ថិតនៅក្នុងវិបត្តិបំណុលស្ថិតនៅក្នុងគោលនយោបាយមិនប្រកបជានៃហិរញ្ញវត្ថុដែលមិនអាចសម្រេចខ្លួនឯងបានហេតុអីក៏មិនអាចសម្រេចខ្លួនឯងបានតម្លើងអត្រាការប្រាក់ប្រឈមមុខនឹងបញ្ហាកាត់បន្ថយអត្រាការប្រឈមមុខបញ្ហាការសម្រេចចិត្តរបស់លោក Jerome Powell ដែលលោក Donald Trump ក៏ហៅថាជាការសម្រេចចិត្តដ៏ឆ្កួតលីលាក្នុងការកាត់បន្ថយអត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់យឺតពេលវាកំពុងតែកើតមានមែនពេលខ្លះយើងឃើញលោក Donald Trump គាត់ជេរគេជេរអីតែបើយើងទៅសិក្សាអំពីហេតុផលអ្នកទាំងអស់ហ្នឹងគាត់និយាយមិនមែនអត់មានហេតុផលទេគាត់ប្រព័ន្ធសារព័ត៌មានគាត់យកមកនិយាយខ្លីៗនៅក្នុងប្រទេសខ្មែរតែបើសិនជាអ្នកវិភាគរបស់គេវានាំនិយាយមកបន្ទាល់ថាលោកវិភាគចូល20វីដេអូមិនទាន់ចប់ផងខាងគេនិយាយអញ្ចឹងពួកគាត់ហ្នឹងគាត់ធ្វើការងារទៅលើទាំងអស់ហ្នឹងដើម្បីអីដែលព្រោះផ្សារស្តុករបស់សហរដ្ឋអាមេរិកគឺជារឿងធំហើយគោលនយោបាយភូមិសាស្ត្រនៅតែបន្តបញ្ហាការអភិវឌ្ឍឬក៏កំណើនសេដ្ឋកិច្ចនៅតែមានបញ្ហាទេមានអាចមានសម្ពាធហើយបើមានសម្ពាធក៏ជារឿងល្អដែរសម្រាប់ការទិញសំនៅក្នុងរយៈពេលវែងតែបើសិនជាអត់ទេវាបន្តឡើងទៀតហើយបើសិនវាបំបែកតម្លៃ5000នៅក្នុង1អោនវានឹងឡើងទៅ6000ហើយពេល6000វាផុតអស់ហើយអ្នកដែលទិញមាននៅក្នុងតម្លៃ$680 $670វាលែងមានបញ្ហាវាគង់តែដល់ទេវាអាចជាការជាប់ធំនៅក្នុងរយៈពេលខ្លីតែมันពិបាកក្នុងការនេះគឺជាអ្វីដែលខ្ញុំជំរាបជូនបានពី page e-factory news ឬក៏សភាវៈទេលើសំឡេងពេកប៉ុកហ្នឹងគឺសំឡេងបិចសំឡេងកាសូនិងសំឡេងกระดาษនៅលើតុការងាររបស់ខ្ញុំដែលខ្ញុំកំពុងធ្វើការបងប្អូនហើយខ្ញុំក៏យកពេលខ្លះមកធ្វើវីដេអូសម្រាប់បងប្អូនមួយចំនួនការផលិតវីដេអូរបស់ខ្ញុំមិនមានការកាត់តច្រើនទេពេលខ្លះបងប្អូនឮតែសំឡេងអាសាខ្ញុំនិយាយទៅវាក្អកហើយឬក៏វាបាត់ឆ្នោតពាក្យទាញចូលមកវិញដើម្បីកាត់ឲ្យខ្ញុំចំណាយពេលប្រហែលនាទីនៅក្នុងការនិយាយគឺខ្ញុំចំណាយដែលបងប្អូនឃើញនៅក្នុងវីដេអូគឺពេលវេលាដែលខ្ញុំនិយាយប៉ុណ្ណឹងនៅក្នុងព័ត៌មានហ្នឹងតែមិនដឹងឲ្យព័ត៌មានដែរទទួលបាននេះគឺវាកើតចេញពីទម្លាប់ពីចំណេះដឹងពីជំនាញដែលយើងស្ថិតនៅក្នុងនឹងស្រាប់ហើយនៅពេលដែលយើងទទួលបានព័ត៌មានយើងផ្ទៀងផ្ទាត់ជាមួយសារព័ត៌មានធំយើងផ្ដល់នៅការវិភាគឬក៏ deep analysis នឹងវាបានលឿនមិនចាំបាច់ប្រើរយៈពេល1ថ្ងៃ2ថ្ងៃហើយវាគឺជាចំណេះដឹងទេហើយចំណេះដឹងទាំងអស់ហ្នឹងមិនកំណត់ថាត្រូវទេព្រោះវាតាមពុទ្ធិរបស់អ្នកនីមួយៗក៏វាទៅតាមបញ្ញាបាធិរបស់អ្នកវិភាគតែខ្ញុំយល់ឃើញអញ្ចឹងអ្នកផ្សេងក៏គេយល់ឃើញផ្សេងពីព្រោះនៅក្នុងតុនៃអង្គប្រជុំណាមួយអង្គុយជាមួយគ្នាក្រុមហ៊ុនជាមួយគ្នាអង្គុយតុជាប់គ្នាឬក៏ទល់មុខគ្នាផងពេលឡើងទៅជែកគ្នាតស៊ូមតិមួយគ្នានៅក្នុងអង្គប្រជុំអ្នកដែលអង្គុយញ៉ាំតែជាមួយគ្នារាល់ព្រឹងក៏មានទស្សនៈផ្សេងពីយើងដែរតែយើងមិនកំណត់ថាគាត់ជានេះណាយើងក៏ទស្សនៈរបស់គាត់ទើបយើងអាចធ្វើដំណើរទៅបានយូរវែងដូចជាគ្រួសារអញ្ចឹងនៅក្នុងគ្រួសារមានប្តីប្រពន្ធកូនក៏យើងត្រូវស្ដាប់ទស្សនៈរបស់កូនហើយពីព្រោះពួកគេគឺជាអ្នកដែលទទួលផលនៃការសម្រេចចិត្តទាំងមូលប្រពន្ធពេលខ្លះក៏គាត់មានការយល់ឃើញខុសពីយើងដែរប៉ុន្តែទោះពេលខ្លះយើងយល់ឃើញថាការយល់ឃើញរបស់យើងបានផល10ណាតែការយល់ឃើញរបស់ប្រពន្ធយើងកូនយើងឬក៏សាច់ញាតិរបស់យើងយើងនិយាយទៅក្នុងពងគ្រួសារបានកុំឲ្យសាច់ញាតិបានផលទៅ7ទៅ6ក៏យើងត្រូវតែទម្លាក់មក7 6ដែរឬក៏មក8ដែរបែបហ្នឹងណាហើយđấyដើម្បីសេចក្តីសុខផ្លូវចិត្តសេចក្តីសុខផ្លូវចិត្តលទ្ធផលយកមកធ្វើអីពេលខ្លះប្រសិនបើសេចក្តីសុខផ្លូវចិត្តមិនត្រូវបានបំពេញ
ខ្ញុំនៅតែមានពាក្យមួយសម្រាប់បងប្អូនគ្មានការបរាជ័យឬក៏គ្មានការឈឺចាប់ណាឬក៏គ្មានការបាក់បែកណាធំជាងការបាក់បែកឬក៏បរាជ័យនៅក្នុងគ្រួសារដែរបែកបាក់គ្រួសារដូចស្លាប់ចាប់ជាតិជាថ្មីគ្មានការជោគជ័យណាមួយដែលយកមកអាចទូទាត់សងគ្រប់នៅការបរាជ័យនៅក្នុងគ្រួសារទេយកពេលវេលាផ្ដោតទៅលើកូនប្រពន្ធជាមួយនឹងការអប់រំកូនឲ្យបានច្រើនណាបើសិនបើយើងមិនមានពេលវេលាអប់រំកូនទេហើយអ្នកដទៃគេមកអប់រំកូនយើងវាអាចធ្ងន់ខ្លាំងត្រឹមអាប់គេឈ្មោះធ្ងន់ស្រាលអាប់គេឈ្មោះធ្ងន់ល្មមអាចរបួសធ្ងន់ខ្លាំងអាចស្លាប់នេះគឺជារឿងដែលវាកើតមាននៅក្នុងតថៈរបស់សង្គមដែលពេលខ្លះក្នុងមួយជីវិតរបស់យើងមិនមាននិស្ស័យបានជួបឬក៏មានវាសនាបានជួបក៏មិនប្រាថ្នាឲ្យជួបដែរប៉ុន្តែអ្នកខ្លះក៏បានជួបនៅបញ្ហាទាំងអស់ហ្នឹងយើងទោះបីជាមិនមានវាសនាឲ្យបានជួបឬក៏ព្រះព្រហ្មលិខិតមិនកំណត់ឲ្យជួបដែរតាមរយៈព្រះព្រហ្មណាតាមរយៈកម្មចាស់របស់យើងដែលត្រូវឲ្យមានអំពើថ្មីក៏យើងត្រូវតែធ្វើរឿងថ្មីតែតែមិនកុំឲ្យរឿងហ្នឹងវាកើតមានចំពោះយើងដាច់ខាតវាគ្រាន់តែជាទស្សនៈបុគ្គលដែលមិនឆ្លុះបញ្ចាំងអំពីអង្គការលេខឬក៏និន្នាការនយោបាយណាមួយទេព្រោះទស្សនៈទាំងអស់មិនកំណត់ថាត្រូវទេគ្រប់សូម្បីតែទស្សនៈរបស់អ្នកវិភាគឯកទេសណាមួយក៏មិនកំណត់ថាត្រូវដែរពីព្រោះគាត់ឈរទៅលើទិន្នន័យកតវិជ្ជាដែលគាត់ទទួលបាននៅពេលដែលគាត់និយាយខ្ញុំក៏ដូចគ្នាដែរមិនមានអីត្រូវទេនៅលើលោកនេះឬក៏សក្តិ 100% ទេមានពីព្រោះពិភពលោកនេះដឹកនាំដោយមេដឹកនាំនិងវាធ្វើចលនាតាមកម្លាំងនៃអាតូមតូចៗរបស់មនុស្សនៅក្នុងសង្គមដែលជាគោលការណ៍សង្គមសូមអរគុណសូមជម្រាបលា